บองบอนอគ្នាជួបគ្នាម្ដងទៀតហើយជាមួយនឹងខ្ញុំបាទជាមួយនឹង Hey Channel ថ្ងៃនេះខ្ញុំនឹងប្រាប់ពីរបៀបធ្វើរូបភាពស្ថិតនៅក្នុងផុសនៅលើសមុទ្រពពកគឺរូបភាពបែបនេះខ្ញុំរករូបភាពគំរូឲ្យបងប្អូនមើលដែលខ្ញុំធ្វើនេះគឺរូបអញ្ចេះអញ្ចឹងកុំឲ្យខាត់ពេលយូរទាំងមុនបងប្អូនចូលទៅ Play Store រួច download កម្មវិធីដែលមានឈ្មោះថា PicsArt នេះរួចបងប្អូន download មកប៉ុន្តែដោយសារខ្ញុំមានហើយចឹងខ្ញុំអត់បាច់ download ទៀតទេអញ្ចឹងចូលទៅអនុវត្តផ្ទាល់តែម្ដងចូល PicsArt ហើយបងប្អូនពេលបើកមកនៅលើកម្មវិធីរបស់បងប្អូនវានឹងទាឲ្យបងប្អូន connect ជាមួយនឹង Facebook ឬក៏ Gmail អញ្ចឹងបងប្អូន connect វាយកទៅ Facebook ទៅរួច extract ហើយរួចនេះមកចុចសញ្ញាបូកគឺខ្ញុំរករូបភាពមួយណាមួយមកយករូបភាពខ្ញុំចុច All Photo នេះគឺជារូបរបស់ខ្ញុំជារូបរបស់ខ្ញុំឥឡូវនេះអស់យកកន្លែងរូបកន្ត្រៃខាត់គួរបងប្អូនគូសមកចេះមកគូសចឹងមកណាដើម្បីយើងកាត់យកតែរូបភាពដើម្បីកុំឲ្យដោយផ្សេងគូចេះមករួចបងប្អូនចុចសញ្ញាព្រួយទៅមុខនេះមកកន្លែងនេះគឺបងប្អូនទៅចុចយកនេះដើម្បីយើងធ្វើការបន្ថែមបន្ថយកន្លែងដែលខ្វះចន្លោះរបស់យើងចេះមកអស់មកសំទោសលើសហើយចេះមកនេះកន្លែងដែលបងប្អូនយកស្មៅឬក៏យកដុតចេះដុតស្មៅចឹងយកស្មៅមកដើម្បីឲ្យវាឆ្លុះបញ្ចាំងទៅមើលទៅវាឃើញផុសគឺមានប៉ុណ្ណឹងទេខ្វះតនេះផាត់តនេះថែមតិចមកលើសបន្តិចដកកាត់វិញបន្តិចអូខេខ្វះអូខេExcel រួចបងប្អូនអស់មកមុខជិះមកយកពីតា Fed ឬបងប្អូនរើសយកមកនេះកន្លែង iMac សុំទោសបងប្អូនមកចុចយក background នឹងក្រោយមកលើអ្វីយើងរកគឺរូបពពកនេះហើយយើងសារ៉េពណ៌រូបភាពឲ្យត្រង់មកបងប្អូនអាចឃើញនៅសល់ដាច់ចេះហ៎អញ្ចឹងពេលយើងចង់កាត់យើងត្រូវកាត់វាដែលយើងត្រូវសារ៉េវាបន្ថែមបន្តិចកាត់បន្ថែមបន្តិចគឺនេះចូលមកកន្លែងខាត់មិញណាទៅសញ្ញាព្រួយមកយកស្មៅចេះឲ្យទូចប៉ុណ្ណេះមក
បងប្អូនអស់មកអស់ចេញមកដើម្បីលុបសំទោសសេលមកបងប្អូនត្រូវត្រង់មកសំទោសនេះអត់ថាជាស្អីកាន់ស្អីលេងមិនធ្វើរូបតទៀតដែរដោយសារខ្ញុំបញ្ហាសុខភាពចឹងហើយខ្ញុំធ្វើនេះគឺកាត់លឿនទេចំណែកបងប្អូនត្រូវការកាត់ឲ្យស្អាតមកណាសេរីចឹងសេរីចឹងមកដោយសារខ្ញុំធ្វើម៉េចឲ្យទៅលឿនកុំឲ្យស៊ីពេលវេលាចឹងកាត់អូសយកអ្នកបងប្អូនសូមបងប្អូនកាត់ឲ្យស្អាតមកហើយកន្លែងកាត់ដូចខ្ញុំប្រាប់ហើយកន្លែងកាត់ឲ្យស្មោលអីគឺបងប្អូនសេរីដូចខ្ញុំប្រាប់មិញចឹងនេះនេះរួចបងប្អូនចុចសញ្ញាគ្រីសមករួចបងប្អូនចុចសញ្ញាព្រុញទៅមុខរួចបងប្អូនចុចពាក្យយកថា share កុំ save ទៅជ័យរូបនេះឯង share ហើយបងប្អូនចុចយក gallery មករួចចាប់ហើយចុចដានមកជាការស្រេចហើយចឹងអ្វីដែលខ្ញុំមានគឺប្រាប់បងប្អូនមានតែប៉ុណ្្នឹងទេតែមិនសូមជម្រាបលាសូមបងប្អូនជួយ subscribe និងចុច like share មួយទាំងអស់គ្នាដើម្បីខ្ញុំធ្វើវីដេអូថ្មីៗបន្តទៀតសូមអរគុណសូមជម្រាបលា